អ្នកនាំពាក្យអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយឥណ្ឌូនេស៊ីលោកស៊ូតូពូផាវនូក្រូហូបានឲ្យដឹងថាប្រព័ន្ធប្រកាសអាសន្នពីរលកយក្សស៊ូណាមីបានខូចលែងដំណើរការតាំងតែពីឆ្នាំ2012មកម្លេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Channel New Asia នៅថ្ងៃច័ន្ទទី24ខែធ្នូឆ្នាំ2018លោកនូក្រូហូធ្វើការអះអាងបែបនេះតែពីថ្ងៃបន្តបន្ទាប់ពីរលកយក្សស៊ូណាមីបានវាយប្រហារលើតំបន់ឆ្នេរជុំវិញច្រកសមុទ្រសាន់ដាដែលស្ថិតនៅចន្លោះកោះស៊ូម៉ាត្រានិងកោះជ្វាថ្លែងនៅលើ Twitter នៅថ្ងៃច័ន្ទទី24ខែធ្នូឆ្នាំ2018លោកនូក្រូហូបានគូបញ្ជាក់យ៉ាងដូចនេះថាដោយសារតែការខូចខាតកង្វះមូលនិធិនិងកំហុសបច្ចេកទេសបានធ្វើឲ្យប្រព័ន្ធប្រកាសអាសន្នពីរលកយក្សស៊ូណាមីលែងដំណើរការជាហេតុធ្វើឲ្យការចាប់សញ្ញានិងប្រកាសអាសន្នពីរលកយក្សស៊ូណាមីមិនអាចធ្វើឡើងទាន់ពេលវេលាលើពីនេះទៅទៀតអ្នកនាំពាក្យរូបនេះបានបន្ថែមថាប្រព័ន្ធប្រកាសអាសន្នពីរលកយក្សស៊ូណាមីបានខូចលែងដំណើរការតាំងតែពីឆ្នាំ2012មកម្លេះហើយថានឹងអភិវឌ្ឍប្រព័ន្ធនេះឡើងវិញដើម្បីធានាឲ្យបានថាឥណ្ឌូនេស៊ីមានប្រព័ន្ធប្រកាសអាសន្នពីរលកយក្សស៊ូណាមីមិនទាន់ពេលវេលាគូបញ្ជាក់ថាចំនួនអ្នកស្លាប់នៅក្នុងគ្រោះមហន្តរាយរលកយក្សស៊ូណាមីកាលពីចុងសប្តាហ៍កន្លងទៅបានកើនដល់281អ្នកហើយគិតត្រឹមថ្ងៃច័ន្ទទី24ខែធ្នូឆ្នាំ2018ខណៈមនុស្សច្រើនជាង 1,000 អ្នកផ្សេងទៀតរងរបួសរីឯអាជ្ញាធរកំពុងធ្វើប្រតិបត្តិការជួយសង្គ្រោះនិងតាមរកអ្នកនៅរស់រានមានជីវិតសេវា Acelida Unity តន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Acelida Unity តន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត